ចាសសូមជម្រាបសួរបងប្អូនបងប្អូនចាសខ្ញុំមានក្នុងចំណណែនាំផលិតផលសំខាន់សំខាន់នៅក្នុងរោងចក្ររបស់គ្រូសុខសញ្ញហួរនេះគឺជាប្រភេទស្រ័យស្មោះ spirulina ស្រ័យស្មោះ spirulina ថាប្រយោជន៍នេះគឺជួយបងប្អូនបានចាររាល់បញ្ហារំខានក៏វាជំងឺឬដុំបាត់ក្នុងផ្អែមដុំសាច់ដុំគៀសលើកឈាមប្រភេទគ្រប់ប្រភេទនឹងជំងឺទូទៅសម្រាប់អនឡាញវាគឺសមខ្លាំងមែនតើខ្ញុំ1គីឡូទុំតែមានរលាពោតជា2គីឡូថែមកន្លះគីឡូជា3គីឡូថែម1គីឡូជា5គីឡូថែម2គីឡូចាសហ្នឹងហើយរាល់បញ្ហារំខានក៏ខ្សោយកលិងខ្សោយផ្លូវភេទវាបាក់ហង្ការបាត់ចាសជាស្រ័យបងចាសអត់កូនខ្សោយផ្លូវភេទស្លាប់មួយចំភៀងខ្លួនបងប្អូនអាចងាកមើលជាមួយចំណាយឈើនេះបានក្នុង1កញ្ចប់ត្រឹមតែ30ដុល្លារបងប្អូនជា2កញ្ចប់នៅថា1កញ្ចប់ភ្លាមភ្លាមរាល់បញ្ហាដែលបងប្អូនចាស្រាប់តែយើងក៏ដូចគ្នាដែរក្នុង1ដប30ដុល្លារជា2ដប់ថាឲ្យ1ដប់ដូចគ្នាចារាល់បញ្ហាដែរបងប្អូនចាឡើងគីឡូខ្លាំងមែនអត់ស្លៀកពាក់ឲ្យក៏ស្អាតចាប្រាប់ផលិតផលផ្សេងហើយអាចបានផលអាចបានសុខភាពឲ្យបងប្អូនវិញចាពិបាកហង្ការបាត់ជើងទល់លិមួកចាបងប្អូនអាចងាកមើលជាមួយដំណាក់ខ្លាំងនេះបានក្នុង1ប្រអប់នេះត្រឹមតែ30ដុល្លារបងប្អូនជួយ2ប្រអប់នឹងថែមួយប្រអប់ភ្លាមភ្លាមចាបើសិនជាបងប្អូនចង់បានមានចំណាប់អារម្មណ៍សូមបងប្អូនតំណាក់តំណងតាមលេខទូរស័ព្ទដូចខាងបងប្អូនកាន់ចាឈ្មោះផេកមានឈ្មោះថាស៊ូសេងហួរមានទាំងអក្សរខ្មែរនិងអក្សរអង់គ្លេសចាសូមបញ្ជាក់រោគផលិតផលរបស់គ្រូស៊ូសេងហួរចុះពីក្រសួងសុខាភិបាលត្រឹមត្រូវមានច្បាប់ពេញលេញធានាទាំងតម្លៃធានាទាំងគុណភាព